សួស្តីអ្នកគ្នានេះគឺជាវីដេអូពេញដែលយើងបានទៅមើលបាល់នៅទួលប្រាសាទដែលទួលប្រប៉ះជាមួយនឹង RDG ហើយគឺសប្បាយខ្លាំងមែនតើដោយសារយើងបានហូរបានស្រែកជុំគ្នាអញ្ចឹងហើយលទ្ធផលគឺវាល្អដែរអញ្ចឹងវារៀងសប្បាយអញ្ចឹងដែរនេះគឺមើលតែខ្ញុំទៅគឺដឹងថាអូលោតហូរពេញនឹងតែម្ដងយីមែនមុននឹងយើងទៅមើលបាល់យើងក៏បានឈៀងចូលទៅផ្ទះវិញនាងបន្តិចនិយាយទៅគឺរដងគឺខ្ញុំតែងតែចូលផ្ទះវិញនាងមុនហើយបើខ្ញុំទៅមើលបាល់ អ្នកមីងដែលបាន free ឲ្យជូនពរឲ្យអ្នកមីងសម្រស់កាន់តែស្អាតហើយចិញ្ចើមកាន់តែស្អាតជាងនឹងទៀតដាក់ឲ្យខ្លាំងមកបាទអរគុណមីង4 4000 free សរោអើយលយមែនតើយាយឆ្ងាញ់អត់យាយ សាកមើលទៅ សាក់មើលអឺឆ្ងាញ់ហ៎បោះ free អញ្ចឹងហ៎ មកចៃអញ ឆ្ងាញ់ហ៎យាយមកទោសយាយណាមកទោសយាយណាអត់អីទេអត់បាបទេអត់បាបទេអូយលយមែនតើឆ្ងាញ់ហ៎បោះគេឲ្យអញ្ចឹងហ៎ឆ្ងាញ់ហ្មងជាតិហ្មងយាយណាតាក់បដៃវិញតាក់បដៃវិញអូខោក្បាលខ្ញុំគេថាខោចម្រុងចម្រើនយាយណាយោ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 ជើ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 ចៃវិញ យោមែនមិនដឹងទេអេមិនដឹងស្គាល់របៀបបាល់ផ្សេងទៀតមិនអាចជ្រុងមិនអាពេលណាំងមិនផងមកមើលបាល់យីមែនអើយចេះតែមានមកសុកខ្មែរសុកកម្ពុជាអើយអាចោតិចតិចតិចជាប់ទៀតអើយបានបានបាន អូយមិនទៅសាយ អត់ទេអាយើងថាគេយើង ឡាករនេះ ខ្លាចយើងគេផា ដឹងឡើយហើយដឹងឡើយហើយ អូយអត់លឺជិះលេអូយស្អាតស្អាតមែនអូណក់សក់តែដូចជំនាន់ប៉ុលពត អូអូអូមើលបងចង់មើលថ្មិញណាឆ្ងាញ់ថ្មិញវិញមើលអូនអើឆ្ងាញ់អូយដាក់ឆ្ងាញ់អើឆ្ងាញ់ឆ្ងាញ់ថ្មិញមកឲ្យកងគ្រាប់អើមួយមួយមួយនោះនេះមួយហើយកូននឹងបាក់ថ្មិញបាត់បាត់រហូតអូថ្មិញស្អាតហើយមើលអូនមួយទៀតអូនមួយទៀតហើយ អត់ទេ សាំថ្មិញ អត់ណា អូយេមនុស្សទៅស្អាត អត់ខ្លាចគេអត់ការរំតួ ពិតជាភ្លើមតែក្លែពិតជាឆ្លាតជាងម្នេះម្នេះវាឆ្នាំទី1លែលែលែហ្នឹងទី2ទី2អីវានៅលែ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 អញ្ចឹងម្នាក់អាចឆ្លាតជាងផ្កា ហើយនេះគឺយើងចាប់តាំងទីមួយយើងក៏បានមករួមគ្នាមកអង្គុយញ៉ាំអីចឹងនិយាយទៅគ្មានអីក្រៅពីបញ្ជូព្រោះនឹងបញ្ជូចិត្តអញ្ចឹងអញ្ចឹងបើខ្ញុំអឺចិត្តដាក់របៀបបត្រាអីមួយមួយគេអញ្ចឹងហើយអូនអូនប្រហែលអ្នកឯងខ្ញុំថតមុននិយាយមែនល្អខ្លាំងពួកគាត់របៀបថាគាត់ចេះដឹងហើយគាត់គោរពយើងគោរពអីចឹងហើយនិយាយទៅអូយល្អខ្លាំងហ្មងហើយចេះបេះផ្កាចេះអីចេះរាក់ទាក់ចេះអីយឺតអញ្ចឹងណា ហើយបន្តទៀតខ្ញុំទៅមើលបាល់ទៀតហើយគឺនេះគឺចូលតង់ទី2ហើយហើយកន្លែងនេះដែរគឺ RDG បានតែតចូលដោយកីឡាករលេខ44នឹងពីណាខ្ញុំអត់ស្គាល់ទេនេះបាទគឺកំពុងតែអស់សង្ឃឹម និយាយទៅ team ខ្ញុំនេះ team ទូប្រូដល់ពេល team ទូប្រូទៅខាងគេសុទ្ធចូលវារៀងសងប់សងាត់ចឹងរៀងអឺទឹកមុខរៀងសែតឬអីតិចចឹងប៉ុន្តែអត់អីយើងក៏ហើយនេះគឺជាទស្សនភាពទាំងមូលនេះទៅគឺសុទ្ធតែមនុស្សហ្មងនិយាយម៉ែនហ្មងច្រើន អត់បានមើលប៉ុន្តែខ្ញុំហូអត់បានមើលប៉ុន្តែខ្ញុំហូអត់បានមើល ហើយ delivery អឺស៊ីស៊ីពីនោះអេអញស៊ូមថ្ងៃអាក្រក់ណាស់អឺ យកទៅលុយខ្ញុំទេយកទៅយកទៅស៊ីបុកឲ្យគេ អេមកក្រៅហ្នឹងអូន5 5 5 5 5ហូហូហូមកមកអូយ5 5 Hello 5 Hello Hello យើង អត់អីអត់អីខ្ញុំអើយ5 3 អូយធ្វើមុខតិចអើយ5 3 8 8អូយសុបាយអូនសុបាយ8អូយ8 អីបាត់ទៅណា អឺអូនឯងទាយមើលថាខាងណាឈ្នះមិញទាយមើលអាវសអាវខៀវខាងហ្នឹងមែនយេប៉កែមែនខាងហ្នឹងបានត្រាំអូយគ្មានបានទេក្មេងៗអត់ស្រឡាញ់ទេ គ្មានបានទេគ្មានបានទេណារីអើយ អើយធ្វើម៉េចទេណារីអើយធ្វើម៉េចក្មេងៗវាអត់ចូលចិត្តថ្ងៃយើងវាចូលចិត្តពួកអញក្មេងៗបេះផ្កាអញចឹងណា អូយថ្ងៃមើលក្មេងៗវាស្រឡាញ់អញវាឲ្យអញអូប៉ះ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 តិចបានតិចអូប៉ះតិច OK បានបននឹងគ្នាណាប៉ះប៉ះតិចប៉ះតិច មិនដង បាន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  អញនៅនឹងយើងទៅ ជូរដែរណែគេឲ្យផ្កាហោះអញញ៉ាំមួយ hello មួយនេះគេឲ្យផ្កានេះអស់ hello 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 និយាយទៅដូចខ្ញុំនិយាយយ៉ាងកូនពីអ្នកនឹងគួរឲ្យស្រឡាញ់ហើយរាក់ទាក់ចូលចិត្តយើងណាហើយសំដីឡើងទុនផ្អែមហើយអត់ឆ្លើយយីមែនឡើងអឺហើយចេះដឹងខុសត្រូវអីច្រើនយ៉ា ចូលប្លុកអូនយោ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 ឈ្នះហើយឈ្នះហើយយោយោឈ្នះហើយឈ្នះហើយឈ្នះហើយយើងឡើងទៅវគ្គវគ្គផ្ដាច់ព្រាត់យើងឡើងទៅវគ្គផ្ដាច់ព្រាត់ឈ្នះហើយយេយេមែននេះនេះយើងសុំពីយ៉ាងไงមែន គុំពីយ៉ាងណាក៏ឃើញមានណាកំពោបន្ទាប់ពីការលេងបាល់បានបញ្ចប់ពួកយើងក៏បានមកទិញអាហូបនៅពង7ដោយសារតែយូរយូរជួបគ្នាម្ដងដាក់ឲ្យដល់ម៉ោង7ហ្មងប៉ុន្តែអត់អីម៉ែជេរទេ អឺកលាក់ស្អាតហ៎ បងដាក់ឡើងឆាឆា ងាប់ហើយស៊ីស៊ីទៅវាទៅគេណាខ្ញុំជូនវាមកដល់ខ្ញុំចាំវាទឹកមក អឺបែកបាត់ពីសំដីបែបហ្នឹងក៏អញនិយាយមកដែរ គេទៅស៊ីទៅវានេះមួយនេះឃើញអត់អានេះដែរនេះលាក់ញ៉ាំណាតាមសម្រួលណាទាំងអស់ហ្នឹងគុណធាយើងអត់ស៊ីទេមែនអត់អត់ទេយើងគួយ គាត់ថាត3គាត់យើងមកអត់ទេយើងស៊ីអស់ហ្នឹងក៏គាត់ OK វីដេអូរបស់យើងគឺចប់តែប៉ុណ្ណឹងហើយហើយអរគុណអ្នកគ្នាដែលបានតាមដានវីដេអូមួយនឹងដល់ចប់យ៉ែហើយក៏សូមទោសនៅពាក្យសម្ដីឬក៏ការនិយាយអីលើសលួសនៅក្នុងវីដេអូហ្នឹងហើយសង្ឃឹមថាថ្ងៃទី13យើងនឹងជួបគ្នាម្ដងទៀតហើយសង្ឃឹមថាទូប្រុសនឹងអាចលើកពៀនយកលេខ1ព្រោះរាល់ឆ្នាំគឺខកចិត្តរាល់ឆ្នាំហើយហើយថ្ងៃទី13ហ្នឹងគឺវេលាម៉ោង7ប៉ុន្តែខ្ញុំនេះដឹងបានទៅដឹងអត់ទេបើសិនជាបានទៅនឹងថតវីដេអូនិងរូបភាពឲ្យបានច្រើនច្រើនតាមអាចធ្វើបានអរគុណអ្នកគ្នា bye bye ជួបគ្នាវីដេអូក្រោយ។